អឺចាយម្ដងទៀតអឺចាឃើញនិយាយដែរតែខ្ញុំដឹងអូខ្ញុំដាក់តារុតាអឺតាតារុតាតារុតាអើតើចាយជំរាបសួរម្ដងទៀតតារុតាតោះខ្ញុំមិនដឹងលេងប្រហែលលឿនចាយលឿនអើអញ្ចឹងគេអត់ទាន់ស្គាល់ដោះវ៉ែនតាផងអឺនេះនេះនេះកញ្ញាគេហៅកញ្ញាតួកលាញ់គាត់ជិះកង់រយៈពេល7ឆ្នាំហើយមើលរៀងគាត់បាទម៉ែអាស្អាតលើលោកហើយបន្ទាប់មកគឺកញ្ញាខាងនេះបាទកញ្ញាខាងនេះអាយុទៅពាក់កដាលសតវត្សទេនេះនេះបាទបាទហ្នឹងហើយហ្នឹងហើយកញ្ញាដែលពាក់វ៉ែនតាសោយលឺលឺហ្នឹងគឺអាពាក់កដាលសតវត្សហើយហើយបរោះនោះហៅបរោះពោះវែកអ្នកថតឈ្មោះអីឡើយទៅដល់ពេញហើយអាមុខពឹសអូខ្ញុំយកឲ្យគាត់មុខពឹសកុំមិននៅកន្លែងទៅមុខកន្លែងតែនេះមើលខែនេះពុះទៅបាត់អើអឺចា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 ឯងកុំជ្រះអោះកុំជ្រាលពេកមើលជ្រះជ្រះហើយអឺថ្ងៃនេះកម្លាំងក្រុមកងពួកយើងសរុបគ្នាទៅបានប្រហែលជា75នាក់បាទ75នាក់កន្លះនេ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 ះអ្នកថតបាទនេះអ្នកថតណាងហើយមើលមុខស្បាក់ហើយនេះអូននេះ75ថ្ងៃគាត់មកម្ដងមើលមុខគាត់បាទបាទហើយហើយនេះចែស្រីស្អាតប្រចាំភូមិភូមិនេះគេហៅភូមិដងស្័យអាយុគាត់ពាក់កដាលសតវត្សហើយបាទហ្នឹងហើយមកយីអឺចៃនេះអ្នកភូមិទួលគាត់ព្រោះតារុះតាប្រាប់ផងថាមានអំណោយស្បែកជើងគ្រូអានគាត់ទៅជើងគាត់ថាមកជួយគ្រូអានគាត់មកជួយគ្រូអានស្បែកជើងគាត់ទៅគាត់ថាអំបាច់ទេសូមតែកត្រៃមកកាត់យកអាស្បែកជើងហ្នឹងយកមេជើងចេញក្រៅអំបាច់ទេអាវ៉ាសកាល អើកុំកុំធ្វើបាបក្មេងកុំធ្វើបាបក្មេងវាយវាទៅអើណាណាកុំធ្វើបាបក្មេងវាដាក់ទៅដាក់ទៅដាក់ទៅថាកុំធ្វើបាបក្មេងលើកឈើវាឡើងលើមកកុំកង់ច្រើនដូចមិនគេតិចអឺមិនអញ្ចឹង2 4 6អឺនេះគេហៅបរោះតកកហើយនេះបងប្រុសបងប្រុសនៅខាងភូមិដីហុយបាទបាទនេះនេះអូខេនេះបងប៉េអឹមហេឡូបាទយើងគ្រាន់តែថតទៅបង្ហាញក្រុម